បុរសមេការសំណង់ម្នាក់សង្ស័យធ្លាក់ដុំជ្រីត្រូវក្បាលបណ្ដាលឲ្យស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុហើយក៏ត្រូវបានក្រុមអ្នកបិទបាំងយកសពរុំនៅភួយដឹកតាមម៉ូតូរត់បាត់មិនដឹងថាយកទៅលាក់ទុកនៅទីណានោះទេហេតុការណ៍គ្រោះថ្នាក់ដុំជ្រីឆក់យកជីវិតបុរសខាងលើនេះបានកើតឡើងកាលពីម៉ោង7ព្រឹកថ្ងៃទី3ខែសីហាឆ្នាំ2018ស្ថិតនៅក្នុងការដ្ឋានអគារដែលទើបសាងសង់ថ្មីតាមបណ្ដោយផ្លូវម៉ុងរទីតាមផ្លូវបាយ៉ាបសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញប្រភពព័ត៌មាននៅកន្លែងកើតហេតុបានលួចសព្រាត់ថាមុនពេលកើតហេតុគេឃើញបុរសមេការដែលជាជនរងគ្រោះបានឈរនៅខាងក្រោមមុខការដ្ឋានស្រាប់តែមានដុំជ្រីមួយដុំមិនដឹងធ្លាក់មកពីទិសខាងណាទេបានធ្លាក់ចំកណ្ដាលក្បាលជនរងគ្រោះបណ្ដាលឲ្យបែកក្បាលហូរឈាមស្លាប់ភ្លាមភ្លាមហើយក៏នាំគ្នារុំនឹងសម្ពុតដឹករត់បាត់ភ្លាមភ្លាមផងដែរពជាការពារបានជីកដេញតាមដែរតែទៅនៅតែតាមមិនទាន់ដោយសារស្ទះចរាចរណ៍ក្រោយការហេតុសមត្ថកិច្ចមូលដ្ឋានបានចុះទៅពិនិត្យដុំថ្មនិងកន្លែងការហេតុនិងកំពុងស្រាវជ្រាវរោគសាកសពមកវិញដើម្បីឲ្យសមត្ថកិច្ចជំនាញធ្វើកោសលវិច័យនៅពេលក្រោយ